ជម្រាបសួរបងប្អូនអរគ្នាមុនឲ្យយើងសិតអាប់ផេកបងប្អូនត្រូវចូលកន្លែងត្រេះ3សិនយើងចូលតែមើលផេករបស់យើងសិនតាផេករបស់យើងហ្នឹងវាមានជាប់អីអត់ហើយជាប់ flag ជាប់អីអត់ចឹងបងប្អូនឲ្យមើល quality របស់វាបងប្អូនចូលកន្លែងផេក recommendation first បាទកន្លែងហ្នឹងដំបូងសិនបាទបើសិនប្រភេទយើងជាប់វានឹងមានលូតសញ្ញាខ្វែងនៅកន្លែងនេះបងប្អូនតែសម្រាប់ចំពោះផេកនេះគឺអត់មានជាប់អីទេបងប្អូនបាទយើងមើលទៅជាក់ស្ដែងគឺផេកនេះគឺនៅល្អនៅ queue recommend កណ្ដោដែរចឹងណាបងប្អូនបាទហើយយើងចុចទៅមើលអត់មានជាប់អីទេបងប្អូននេះកន្លែងនេះឃើញទេយើង scroll ចុះក្រោមមកគឺផេកគឺនៅស្អាតពណ៌ queue ស្អាតចឹងណាបងប្អូនបន្ទាប់មកយើងថយមកវិញបងប្អូនចូលមួយទៀតចូលទៅកន្លែងផេក status ដើម្បីទៅមើលទៅថាវាមានជាប់អីអត់បងប្អូនអញ្ចឹងផេកនេះគឺវាលូតពណ៌លឿងទាំងអស់បងប្អូនបាទគឺអត់ជាប់អីទេបាទខាងលើក៏ពណ៌បៃតងដែរពណ៌លឿងដែរអញ្ចឹងណាបាទអត់ជាប់អីទេបន្ទាប់មកបងប្អូនចូលកន្លែង dashboard បាទចូលកន្លែង dashboard មកបាទបន្ទាប់មកបងប្អូនយកពាក្យថា monetize បាទដើម្បីចូលទៅ set up instream app instream ad អញ្ចឹងណាបងប្អូនបាទហើយកន្លែងនេះគឺវាមានលូតបៃតងsubscription stream ad បងប្អូនឥឡូវនេះយើងគោដៅយើង set up stream ad អូខេបន្ទាប់មកយើងចូលកន្លែង stream ad មកចេញ get started បាទបន្ទាប់មកបងប្អូនកន្លែងនេះគឺយើងមាន account ស្រេចបងប្អូនយើងមិនបាច់ធ្វើអីទេយើងចូលទៅក្នុង account យើងតែម្ដងទៅបងប្អូនបាទអូខេបន្ទាប់មកយើងចុចទៅលើ account ហើយយើងចុច next បាទចុច next វាមកបងប្អូនមួយមួយអូខេកន្លែងនេះយើង add tag info ឥឡូវយើងចុច lang add tag info មកបងប្អូនបាទជួយដល់អស់គ្នាបងប្អូនបងប្អូនធ្វើតាមខ្ញុំមួយមួយទៅបាទកន្លែងនេះវាឲ្យវាភ្ជាប់ជាមួយនឹង Facebook admin យើងណាយើងចុចទៅលើវាមកបាទ continue បងអូខេកន្លែងនេះយើងបងប្អូនចុច continue ទៀតបាទកន្លែងនេះវានឹងឲ្យចេញតម្រងបំពេញតាក់បងប្អូនបាទបងប្អូនយកពាក្យថាណូមកបងប្អូនឡើយនេះកុំអង្គយូបងប្អូនកន្លែងនេះក៏យើងយកពាក្យថាណូដែរបាទហើយយើងចុច next បន្តមកចុច next បងប្អូនអូខេកន្លែងតាក់នេះគឺបងប្អូនត្រូវរើសបាទត្រូវយកមើលឈ្មោះសិនបន្តមកយើងរើសរក country បងប្អូនយើងតាក់យើងដាក់ country នៅថៃបងប្អូនបាទយើងរកប្រទេសថៃណាហ្នឹងហើយដើម្បីយក country របស់បានហើយដើម្បីយក location បានយើងចូល fix នេះទៅ map ទៅបងប្អូនបាទជាយក Thailand ឡើយនេះយើង tick ធម្មតាហើយកន្លែងបន្ទាប់មកយើងចុច next បងប្អូនបាទហើយកន្លែងនេះឲ្យយើង review ឡើងវិញតទៅទៅនឹង enter the address ហ្នឹងតា address ហ្នឹងបាទយើងពិតប្រាកដថាវាត្រូវហើយបងប្អូនចុច next ទៀតទៅបងប្អូនបាទចុច nextបន្ទាប់មកបងប្អូនកន្លែងនេះយើងអត់ធ្វើអីទេយើងចុចណេះទៀតបាទអូខេកន្លែងនេះបងប្អូនជ្រើសរើសយកស្តាក់ 0% បងប្អូនបាទបើសិនយើងមិននៅក្នុងប្រទេស US យើងនៅក្រៅទេណាអូខេយក 0% យើងចុចណេះទៀតបងប្អូនចុចណេះមកបាទយើងអូសវាឡើងលើទាំងអស់កន្លែងនេះយើងធិចមួយបងប្អូនធិចហើយយើងសរសេរឈ្មោះយើងចូលមកបាទសរសេរឈ្មោះយើងចូលមកបងប្អូនអូខេអូខេវាយឈ្មោះឥឡូវខ្ញុំវាយឈ្មោះបងខ្ញុំចូលបើសិនណាផេកបងប្អូនមកវាយឈ្មោះផេកបងប្អូនចូលណាអូខេទៅពេលយើងវាយឈ្មោះហើយរួចរាល់អស់ហើយយើងរុញអូសវាឡើងលើតិចមកហើយយើងកត់មើលថាវាត្រឹមត្រូវអស់ហើយមានកុសឆ្គងណាទេបន្ទាប់មកយើងនឹងចុច next ទៀតបងប្អូនបាទចុច next ទៀតចុច next ទៀតបាទអូខេនេះសូមរង់ចាំវានឹងចេញ form បែបនេះបាទចេញ form បែបនេះបងប្អូន scroll វាឡើងលើទៅនឹងស្គាល់វាឡើងលើបាទហើយកន្លែងនេះយើងមើលព័ត៌មានទាំងអស់ថាពិតជាត្រឹមត្រូវអស់ហើយបងប្អូនចុច submit form អូខេបាទ submit form ហើយគឺរួចរាល់បងប្អូនបាទកន្លែងនេះគឺយើងរួចរាល់យើងបញ្តបានរួចរាល់ហើយណាបាទហើយបងប្អូនរុញវាឡើងលើតិចទៅយើងឃើញកន្លែងពាក្យថា done យើងចុចពាក្យ done មកបងប្អូនបាទអូខេចុច doneហើយកន្លែងនេះវា your application is being reviewed អញ្ចឹងមែនថាpage យើងនេះកំពុងតែ review យើងចុច OK មកបាទហើយឥឡូវនេះpage ខ្ញុំបាន set up រួចរាល់ហើយបងប្អូនអរគុណច្រើនបងប្អូន